សួស្តីបងប្អូនអរគ្នាស្វាគមន៍មកកាន់ Channel របស់ Detective ថ្ងៃនេះយើងនឹងសិក្សាមេរៀនភាសាអង់គ្លេសមួយទៀតថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនអរគ្នាទាក់ទងទៅនឹង present simple ណាបច្ចុប្បន្នកាលធម្មតានៅក្នុងវីដេអូមុនយើងបានសិក្សារួចមកហើយទាក់ទងទៅនឹង present simple ដែលប្រើជាមួយ verb to be ចំណែកថ្ងៃនេះគឺយើងនឹងសិក្សាពី present simple ប៉ុន្តែវាប្រើជាមួយកិរិយាសព្ទទូទៅណាអូខេអញ្ចឹងយើងចាប់ផ្ដើមតែម្ដងដូចអ្នកទាំងអស់គ្នាដឹងស្រាប់ហើយថានៅក្នុងប្រយោគណាពីភេទប្រយោគជាទូទៅក្នុងការនិយាយឬការសរសេរគឺប្រយោគគឺមាន3ប្រភេទគឺវាស្របវាកាសែតនិងវាសំណួរអូខេអញ្ចឹងយើងមកមើលរូបមន្តនៃប្រភេទប្រយោគនីមួយៗដើម្បីយើងកត់សម្គាល់ថាតើប្រយោគណាជាប្រយោគ present simple ហើយប្រយោគណាដែលមិនមែនជា present simple ហើយវាជាប្រភេទប្រយោគស្រោយកបក្សែឬក៏ប្រយោគសំណួរអូខេអញ្ចឹងយើងមកមើល positive ប្រយោគស្រោអញ្ចឹងប្រយោគស្រោនេះមានរូបមន្ត subject បូកនឹង verb បាទ verb នេះគឺអាចថែម s es ឬក៏ ies បាទទៅតាមប្រភេទនៃកិរិយាសព្ទនោះបើសិនជាប្រធានរបស់វានេះគឺជាប្រធានបរិបទទី3ឯកវចនៈដែលមានអីខ្លះបរិបទទី3ឯកវចនៈដែលមាន he she ហើយនិង it អញ្ចឹងបើវាជាប្រធាន3នេះ subject pronoun 3នេះបាទអញ្ចឹងកិរិយាសព្ទដែលនៅខាងក្រោយប្រធានវាគឺត្រូវតាម s es ឬក៏យើងអាច读ไว้ឬទៅជា ies ទៅតាមប្រភេទកិរិយាសព្ទមួយហើយនឹងបូក object ឧទាហរណ៍ I go to school every day ខ្ញុំទៅសាលាជារៀងរាល់ថ្ងៃអញ្ចឹងយើងប្រើ subject ណាយើងប្រើប្រធានរបស់វាគឺ I ចុះបើខ្ញុំចង់ប្រើ she បើខ្ញុំចង់ប្រើ she នាងវិញចឹងពាក្យ go នេះគឺយើងត្រូវធ្វើម៉េចគឺយើងត្រូវបន្ថែម es ណាអូខេ she go to school every day ដូចគ្នាចឹងមកណា she goes to school every day មានខ្យល់អូខេចឹងករណីយើងប្រើជាមួយប្រធានបរិបទទី3ឯកវចនៈ he she it កិរិយាសព្ទខាងក្រោយវាត្រូវថែម s es ឬក៏ ies ទៅតាមប្រភេទកិរិយាសព្ទតោះនេះបងប្អូនអញ្ចឹងយើងមកមើលប្រយោគប្រភេទប្រយោគទី2ទៀតគឺ negative ប្រយោគបដិសេធអញ្ចឹងប្រយោគបដិសេធមានរូបមន្តដូចតទៅគឺ subject បូក do ឬក៏ does បាទ subject បូក do ឬក៏ does បូក not បូក verb infinitive បូក object verb infinitive គឺជាកិរិយាសព្ទដើមដែលមិនប្រើរូបរាងអីទាំងអស់ដែលមិនបន្ថែមអីទាំងអស់បាទវាខុសពី verb នេះកិរិយាសព្ទនេះគឺវាត្រូវថែម s es ies ប៉ុន្តែកិរិយាសព្ទនៅក្នុងប្រយោគបដិសេធនេះគឺអត់មានថែមអីទេគឺវានៅដដែលខ្ញុំឧទាហរណ៍ខ្ញុំយកប្រយោគប្រភេទប្រយោគនេះទៅដែរយកមកឧទាហរណ៍ I don't go to school every day ខ្ញុំមិនទៅសាលាទេជារៀងរាល់ថ្ងៃអញ្ចឹងឲ្យតែប្រយោគបដិសេធយើងបកថាមិនហើយចុងក្រោយទេខ្ញុំមិនទៅសាលាទេជារៀងរាល់ថ្ងៃអូខេអញ្ចឹងយើងឃើញតាមរូបមន្តវានេះ I ជា subject do បូក do បូក not អញ្ចឹង do not ខ្ញុំសរសេរកាត់គឺជា don't តាមពិតហើយ I do not go to school every day ប៉ុន្តែយើងសរសេរកាត់ទៅជា I don't go to school every day អូខេអញ្ចឹងបើយើងចង់ដាក់ប្រធានវាជាប្រធាន she ឬក៏ e ឬក៏ it អញ្ចឹងណា she កន្លែងនេះឡើង don't ទៅជា doesn't មកពីពាក្យអីគេ does បូក not doesn't go
to school every day ហើយនេះគឺវាប្រែប្រួលអញ្ចឹងបើយើងប្រើជាមួយប្រធានខុសពីបរិបទទី3ឯកវចនៈមាន he she it នេះគឺយើងអត់មានប្រែប្រួលអីទេគឺយើងប្រើមួយ don do not ហ្នឹងណាតែបើប្រើជាមួយបរិបទទី3ឯកវចនៈដែលមាន he she it នេះគឺយើងប្រើជាមួយ does not ឬក៏ doesn't យើងសេកាត់ doesn't she doesn't go to school តោះអញ្ចឹងយើងទៅប្រភេទប្រយោគទី3ទៀតគឺប្រយោគ question ប្រយោគសំណួរណាអញ្ចឹងប្រយោគសំណួរមានរូបមន្តវា do ឬក៏ does ជាធម្មតាបើក្នុងប្រយោគបដិសេធនេះគេអានថា does ប៉ុន្តែនៅក្នុងប្រយោគសំណួរយើងអានថា does do ឬក៏ does បូកនឹង subject បូកនឹង verb infinitive គេจะសព្ទដើមដដែលបូកនឹង object ហើយ complete សញ្ញាសួរណាឧទាហរណ៍ do you go to school every day អញ្ចឹង complete សញ្ញាសួរ do you go to school every day តើអ្នកទៅសាលាជារៀងរាល់ថ្ងៃមែនទេអញ្ចឹងបើសិនជាខ្ញុំចង់ដូរប្រធានវាទៅជាអីប្រធានវាទៅជា she វិញអញ្ចឹងឡើយនេះយើងទៅ does she go មានបន្ថែមអីអត់មានបន្ថែមអីទេណាដោយសារតែគឺតាមរូបមន្តវាគឺអត់មានបន្ថែមអីទេគឺបូក verb infinitive តែម្ដងអញ្ចឹង does ដោយសារតែវាជាប្រធាន he she it យើងប្រើជាមួយ does ណាអញ្ចឹង does she go to school every day អូខេយើងកាត់ជា say ហើយវាយនៅខាងលើអញ្ចឹង does she go to school every day អូខេតោះឥឡូវយើងមកដល់ short form short answer ចម្លើយខ្លីវិញអញ្ចឹងការឆ្លើយចម្លើយខ្លីបើគេសួរសំណួរថា do you go to school every day តើអ្នកទៅសាលាជារៀងរាល់ថ្ងៃទេបើសិនជាយើងទៅយើងឆ្លើយថា yes I do បាទខ្ញុំទៅឬក៏ចាស់ខ្ញុំទៅប៉ុន្តែបើយើងអត់ទៅសាលាជារៀងរាល់ថ្ងៃទេយើងថា no I don't no I don't ទេខ្ញុំមិនទៅទេខ្ញុំមិនទៅសាលាទេហ្នឹងករណីគេសួរថា do you អញ្ចឹងបើគេសួរថា does she go to school អញ្ចឹងពេលដែលយើងឆ្លើយគឺយើងឆ្លើយថាម៉េចបើគេសួរថា does she go to school every day តើនាងទៅសាលាជារៀងរាល់ថ្ងៃទេអញ្ចឹងបើនាងទៅសាលាជារៀងរាល់ថ្ងៃមែនយើងថា yes she អីមិនមែន she do ទេគឺ she does ពេលហ្នឹងដាក់វិញឥឡូវ does បើវានៅជាប្រយោគដែលគេសួរគេគឺ does តែពេលដែលយើងឆ្លើយថាហើយវានៅខាងក្រោយវិញអញ្ចឹងyes she does មិន yes she does ទេបើនាងមិនទៅសាលាទេអញ្ចឹង no she doesn't ទេនាងមិនទៅសាលាទេណាអូខេអញ្ចឹងយើងឆ្លើយប្រែប្រួលទៅតាមប្រធានដែលគេសួរណាអូខេតោះឥឡូវយើងចប់ហើយអញ្ចឹងតកតងទៅនឹងរូបមន្ត present simple ប្រើជាមួយកិរិយាសព្ទទូទៅនេះគឺបានចប់បើសិនជាបងប្អូននៅមានចម្ងល់អីអាច comment សួរបន្ថែមទៀតបានណាអញ្ចឹងយើងបើចប់ហើយយើងមកដល់ exercise បង្ហាត់ណា exercises បង្ហាត់អញ្ចឹងអ្វីដែលគេឲ្យយើងធ្វើគឺចូលដាក់កិរិយាសព្ទក្នុងវងកញ្ចក់នេះឲ្យត្រូវតាមទម្រង់ present simple កិរិយាសព្ទក្នុងវងកញ្ចក់នេះក្នុងវងកញ្ចក់នេះគឺយើងដាក់យកមកពេញកន្លែងនេះមកឲ្យត្រូវតាមទម្រង់ present simple គេអញ្ចឹងយើងមើលប្រយោគទី1 she ដល់យកអាហ្នឹងមកដាក់មកតែធ្វើម៉េចកែត្រូវតាមទម្រង់គេថែមអីបន្ថយអីទេ she read books every day នាងអានសៀវភៅជារៀងរាល់ថ្ងៃ we not listen to radio អញ្ចឹងមាន not វាជាប្រភេទប្រយោគអីនេះប្រយោគបែបខ្សែអញ្ចឹងយើងត្រូវធ្វើម៉េចដាក់វាឲ្យត្រូវតាមទម្រង់កិរិយាសព្ទវាមកពួកយើងមិនស្ដាប់វិទ្យុទេទី3 does he play football តើគាត់លេងបាល់ទាត់ដែរទេអញ្ចឹងយកវាមកដាក់មកឲ្យត្រូវតាមទម្រង់ហើយពេលដែលបងប្អូនធ្វើរួចហើយ
comment ចម្លើយដាក់នៅខាងក្រោមវីដេអូអញ្ចឹងវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងហើយយើងនឹងជួបគ្នានៅវីដេអូមេរៀនក្រោយៗទៀតហើយបើមិនទាន់ច្បាស់ទេអាច comment សួរបានហើយកុំភ្លេចធ្វើចម្លើយដាក់ខាងcomment ណា comment ខាងក្រោមវីដេអូអញ្ចឹងជួបគ្នាវីដេអូក្រោយបាយ